តម្លៃអ្នកជំនាញជំវិញสนับสนุนថាតៅដម្លៃមាសនឹងឡើងដល់3000ដុល្លារក្នុង1អោនឆ្នាំនេះដែរឬទេ NH Auto មានលក់នូវទទួកកំមោងឡានអគិសនីគ្រប់ប្រភេទសូមទំនាក់ទំនង012និង016 988 234 មាសត្រូវបានຈັດថ្នាក់ជាអ្នកការភៀអតិផរណានិងភាពចលាចលសេដ្ឋកិច្ចមាសបានតេទៀងចំណាប់អារម្មណ៍វិញ្ញកុនកាន់តែច្រើននាពេលថ្មីថ្មីនេះហើយលោហៈធាតដមានតម្លៃមួយនេះបាននឹងក compung បំបីកំណត់ត្រាតម្លៃជាបន្តបន្ទាប់ក្នុងឆ្នាំនេះដោយឈានដល់កម្រិតខ្ពស់បំផុតសម្រាប់ពេលនេះគឺ2672ដុល្លារក្នុង1អោនកាលពីខែកញ្ញាកន្លងទៅជាមួយនឹងតម្លៃមាស ការឡើងចំងល់បានលេចឡើងថាតើនិនេកាការឡើងនេះនឹងបន្តឬយ៉ាងណាហើយមាសអាចឡើងថ្លៃដល់3000ដុល្លារនៅចុងឆ្នាំ2024ដែរឬទេស្រ ாய் ចំងល់ទាំងនេះសហរដ្ឋអាមេរិកកាលពីដើមសប្តាហ៍នេះបានស้มការបោះស្រាយអ្នកជំនាញហិរញ្ញវិទុឲ្យថ្លឹងថ្លែងលើសំណួរមួយនេះស្របពេលមានអ្នកខ្លះបានអះអាងថាឆ្នាំ2024អាចមើលឃើញតម្លៃមាស ឡើងដល់3000ដុល្លារប៉ុន្តែអ្នកឆ្លាស់ថា3000ដុល្លារទំនងនឹងដើមឆ្នាំ2025អ្នករៀបចំផែនការហេរៃវត្ថុហើយក៏ជានិពន្ធយុជន់ខ្ពស់នៅក្រុមហ៊ុនមួយបានចង្អុលបង្ហាញថាមាសតែងតែរីកចម្រើននៅពេលដែលមានអតិផរណាខ្ពស់ឬអស្ថិរភាពសេដ្ឋកិច្ចកាត់បន្ថយអត្រាការប្រាក់និងភាពមិនច្បាស់លាស់កម្ពុងបន្តនៅក្នុងប្រទេសមួយចំនួនជាពិសេសប្រទេសសេដ្ឋកិច្ច លឿនក៏អាចជំរុញឲ្យតម្លៃមាសកើនឡើងផងដែរស្របពេលអត្រាប្រាក់ប្រាតិបធ្វើឲ្យមូលបັດបំណុលកាន់តែទទួលបានភាពតាក់ទាញដែលអាចបង្កើតភាពតាក់ទាញរបស់មាសផងដែរទោះយ៉ាងណាក៏ដោយលោកជំរុញឲ្យមានការប្រុងប្រយ័ត្នថានិនេកានេះគ្មានការធិនាច្បាស់លាស់នោះទេព្រោះមាសមាននិនេកាកើនឡើងអំឡុងពេលទីផ្សារខុសប្រក្តីជាក់ស្ដែងជំងឺរីត បាទនៅឆ្នាំ2020គឺជាឧបករណ៍មួយនៅពេលអ្នកវិនិយោគិនអភិរក្សនិយមជាច្រើនបានបង្កើតការកันកាប់មាសដោយសារតៃពួកគេព្រួយបារម្ភអំពីអតិផរណាប្រសិនបើអតិផរណានៅ Tiếp ហើយសេដ្ឋកិច្ចស្ថាររដ្ឋអាមេរិកនៅបន្តកើនឡើងតម្លៃមាសអាចនៅត្រឹមឬធ្លាក់ចុះលោកជឿថា3000ដុល្លារក្នុង1អោនអាចទៅរួចប៉ុន្តែសម្រាប់លោកបានកំណត់ gold ដៅជាក់ស្ដែងថាត្រឹម2800ដុល្លារក្នុង1អោនក្នុងឆ្នាំ2024ទូទៅគឺមានដំណើរការដ៏គួរឲ្យចាប់អារម្មណ៍របស់មាសយ៉ាងណាក៏ដោយអ្នកជំនាញខ្លះគិតថាមាសនឹងឈានដល់3000ដុល្លារនៅចុងឆ្នាំ2024នេះប្រធាននៃក្រុមក្រុមผลิตជាន់ខ្ពស់ក្រុមហ៊ុនបានលើកឡើងថាការសង្ស័យថាតម្លៃមាសនឹងឡើងដល់3000ដុល្លារនៅចុងឆ្នាំនេះប៉ុន្តែសម្រាប់ ក្រុមពឹងថាការកើនឡើងតម្លៃបច្ចុប្បន្ននឹងធ្លាក់ចុះវិញតែតម្លៃមានស្ថិរភាពក្នុងចន្លោះពី5ទៅ7%នៃកម្រិតខ្ពស់នាពេលថ្មីៗនេះដោយឡែកនិយុត្តប្រណប័តនិងហេរ៉ៃមធុរបស់ក្រុមហ៊ុនគ្រឹងអរង្ការបានលើកឡើងថាមានឱកាសខ្ពស់ដែលមាសនឹងឡើងដល់2850ដុល្លារក្នុង1អោនក្នុងឆ្នាំ2024ជាមួយសក្តានុពលនឹងឡើងដល់3 1000 <t> ដុល្លារនៅដើមឆ្នាំ2025លោកស្រីបន្តថាការចាប់អារម្មណ៍ពីអ្នកวินិយោគិនដែលកំពុងស្វែងរកការធ្វើពិភពកម្មគឺជាកត្តាជំរុញដ៏សំខាន់នាពេលបច្ចុប្បន្នលោកណែនាំអ្នកวินិយោគឲ្យផ្តោតលើទូនាទីរបស់មាសក្នុងផលប័ត្រជ្រោះជាជាងផ្តោតលើថាតៅដ៏តម្លៃមាសនឹងឡើងដល់3000ដុល្លារក្នុងពេលឆាប់ៗនេះលោកបានអះអាងថា มียบานช่วยกาเปียพ่อหลับัด អំឡុងពេលដែលទីផ្សារធ្លាក់ចុះបើទោះបីជាដំណ ্লাই របស់មាសនៅត្រឹងយ៉ាងណាក៏ដោយយ៉ាងណាមិញអ្នកជំនាញខាងលើក៏បានក្រើនរំលឹកថានៅពេលវិនិយោគលើមាសសូមពិចារណាពីរបៀបសំស្្របនិងហេរញ្ញវត្ថុរបស់អ្នកហើយមុននឹងធ្វើការផ្លាស់ប្តូរណាមួយសូមពិគ្រោះជាមួយអ្នកប្រឹក្សាហេរញ្ញវត្ថុដែលអាចជាទុកចិត្តបានឬអ្នកជំនាញផ្នែកពន្ធដារអ្នកទាំងនោះអាច ទួយអ្នកក្នុងការសម្រេចចាត់ថាតើត្រូវวินយោគប៉ុណាប្រភេទណាដែលស័កសមនឹងអ្នកបំផត់និងរបៀបធ្វើឲ្យមានតលរយៈភៀបជាមួយនឹងការวินយោគផ្សេងទៀតសូមផ្ដាំថាមាសគឺជាការวินយោគរយៈពេលវែងមិនមែនជាក្រោងការតទួលផលដោយរหัสនោះទេអនេអូអូតូមានលੂកនឹងទទួលកម្ពស់ឡានអគិសនី ស៊ូនតាមដំណងស៊ូន12និងស៊ូន16 988234